អ្វីដែលលោកបានលើកឡើងពីគាត់ហ្នឹងខ្ញុំចង់ដឹងមួយទៀតដែរថាតើបើសិនជាគាត់មកធ្វើអគ្គរដ្ឋទូតនៅក្នុងប្រទេសកម្ពុជារបស់យើងមុននេះយើងនិយាយទៅអាចថាមានតម្រុយពាក់ព័ន្ធទៅនឹងផ្នែកទេសចរហ្នឹងគឺល្អប្រសើរឆ្លើយតបទៅនឹងភូមិសាស្ត្រនយោបាយលើពិភពលោកក៏សមរម្យជាមួយនឹងអ្វីដែលគាត់មានតើចុះសម្រាប់ប្រទេសកម្ពុជារបស់យើងវិញដោយយើងដឹងថាហើយថាអគ្គរដ្ឋទូតមុនហ្នឹងគឺគាត់បានជួយឲ្យប្រទេសកម្ពុជាយើងទទួលបានជំនួយជាច្រើនពីប្រទេសចិនយើងឃើញនៅសមិទ្ធផលជាច្រើនអញ្ចឹងចុះសម្រាប់លោកវ៉ាងវិញពីនេះវិញថាតើគាត់អាចនឹងធ្វើឲ្យប្រទេសកម្ពុជាយើងនឹងទទួលបាននូវជំនួយឬមួយក៏ការអភិវឌ្ឍអីបន្ថែមកាន់តែច្រើនទៀតដែរទេចា៎កាលពីសម័យទូតមុនគាត់ជួយប៉ុន្តែនិយាយតិចចា៎វាខុសគ្នាត្រង់ហ្នឹងលោកវ៉ាងវិញពីគាត់មកដល់នេះមានជំនួយហើយគឺថាគាត់និយាយច្រើននិយាយច្រើនធ្វើឲ្យគេឮចា៎ឲ្យគេដឹងឲ្យគេស្គាល់ពីកម្ពុជាអាហ្នឹងហើយដែលកម្ពុជាកន្លងមកហ្នឹងដោយសារមានការផ្សព្វផ្សាយច្រើនចា៎ពីចំណុចមិនល្អពីអនឡាញពីការចាប់ចម្រិតពីការលក់ឈាមពីស្អីស្អីហោហាយច្រើនមែនតើហើយអសន្តិសុខដែលចេះតែសារព័ត៌មានលើបតបតោះហើយសារព័ត៌មានមិនមែននេះទេគឺថាសារព័ត៌មានចិនក៏ផ្សាយហ្នឹងដែរតែដល់ចិនអញ្ចឹងហើយបានគេខ្លាចគេខ្លាចមកកម្ពុជាហ្នឹងអញ្ចឹងនៅពេលដែលលោកវ៉ាងវិញពីនគាត់មកដល់ហើយគាត់ផ្ញើសារត្រឡប់ទៅវិញពីទឹកដីកម្ពុជាពីទីក្រុងភ្នំពេញទៅកាន់ប្រជាពលរដ្ឋចិនអាហ្នឹងហើយដែលជាជំនឿជឿជាក់ហើយកន្លងមកយើងដឹងថាដីធ្លីនៅស្រុកខ្មែរសេដ្ឋកិច្ចរបស់ខ្មែរយើងដែលវាមានការរីកចម្រើនលឿនរហ័សហ្នឹងគេថាដោយសារចិនអញ្ចឹងម្នាក់ៗរំពឹងដំបូងឡើយគាត់ស្អប់ចិនដែរស្អប់ចិនចិនចេះចិនចុះអីអញ្ចឹងទៅចេះប៉ុន្តែដល់ពេលចិនទៅវិញទៅនាំគ្នាស្ដាយឥឡូវត្រូវការអំពីនឹងតោងហៅចិនមកវិញចាអញ្ចឹងចិនយើងដឹងគាត់ប្រពៃនេះរបស់គាត់មួយគាត់ពីដើមមកយើងមើលមកគាត់រៀងចង្អេងចង្អាងដែរចិនបាទជន់ជីវិតគាត់អីប៉ុន្តែប្រហែលឆ្នាំនេះខ្ញុំទៅសុកចិនជាប្រចាំដែរខ្ញុំឃើញអាយ៉ាបតប្រជាពលរដ្ឋគេស៊ីវិល័យបច្ចុប្បន្នស៊ីវិល័យចាថ្លៃធនោទៅដល់ប្រទេសគេថ្លៃធនោប៉ុន្តែពេលខ្លះដល់ស្រុកខ្មែរឃើញជាបកគលទេនៅចង្អេងចង្អាងក៏មានដែរអាហ្នឹងវារឿងជាក់ស្ដែងវាអញ្ចឹងប៉ុន្តែដល់ប្រទេសគេមែនទែនគេស៊ីវិល័យល្អគេថ្លៃធនោហើយជនជាតិចិននេះគឺអាក្រក់រឿងការញ៉ាំនងការហូបចុកហ្នឹងគឺថាមហូបអាហារនៅតែទោះបីជាមានការកម្រិតពីប្រធាននៃតំបន់ស៊ីជីងពីងពីថ្នាក់ដឹកនាំចិនថាឲ្យចេះសន្សំខ្លះប៉ុន្តែគាត់នៅតែមហូបគឺថាពេញតុកចឹងបើភ្ញៀវ10នាក់គាត់ថាមហូបយ៉ាងតិចគាត់ត្រូវ10នាក់មិនឲ្យខ្វះទេភ្ញៀវ20នាក់ត្រូវមហូប20មុខចា៎ហើយត្រូវតែលើសចឹងអានេះគឺអាហ្នឹងតែជាចំណូលដល់ពលរដ្ឋខ្មែរបើកាលណាជនជាតិចិនមកទេសចរហ្នឹងគឺគាត់ហ៊ានចាយចឹងចាយមហូបអាហារចាយអីទៅអានោះគឺវាទៅតាមហ្នឹងជីវភាពរបស់យើងចា